ជាក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនទីទីមេត្រីក្នុងនេះដែរនឹងខ្ញុំមានអត្តបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាកញ្ញាចម្រើនសុភ័ក្របង្ហោះសាអនចិតដោយសារតែគេហាក់មិនសើឲ្យតម្លៃក្រមវងភ្លេងខ្មែរជានៅក្នុងពិធីមង្គលការ ជាកញ្ញាចំរើនសុភ័ក្រគឺជាតារាចម្រៀងដ៏ល្បីឈ្មោះមួយរូបចាប្រចាំផលិតកម្មរស្មីហងមាសចានឹងជាអ្នកចម្រៀងភ្លេងខ្មែរផងដែរចាហើយនាពេលថ្មីថ្មីកន្លងទៅនេះកញ្ញាបានបង្ហោះសារនៅលើកੈរណី Facebook ចាសំដែងអារម្មណ៍ចាអន់ចិត្តចាដោយសារតែគេហាក់មិនសូវឲ្យតម្លៃភ្លេងខ្មែរនៅក្នុងចាពិធីមង្គលការ ចាដល់ឲ្យតម្លៃតិចតុចពេចចាបើធៀបនឹងសេវាកម្មនានាចាកញ្ញាចម្រើនសុភ័ក្របានរៀបរាប់ឲ្យដឹងថាក្នុងនាមខ្ញុំជាអ្នកចម្រៀងភ្លេងខ្មែរខ្ញុំសូមមិននិយាយពីក្រុមវង់ភ្លេងចាធំធំទេចាហើយក៏សូមស umn ំពដល់លោកចាគ្រូអ្នកគ្រូបងប្អូនសិល្បករភ្លេងខ្មែរទាំងអស់ចាជុលពង្រឹងតម្លៃខ្លួនឯង ចេះនឹងឲ្យតម្លៃខ្លួនឯងឲ្យបានច្រើនជាងនេះចាប្របាយើងមិនឲ្យតម្លៃខ្លួនឯងគ្មានអ្នកណាចាគេឲ្យតម្លៃយើងទេចាហើយក៏សំនុំពដល់បងបងសំអាងការក៏ដូចគ្នាចាទទួលគេរាប់ពាន់ចារាប់10,000ដុល្លារចាឲ្យភ្លីង2ទៅ300ដុល្លារចាអីអស់ហើយចាមិនចាស់ដើមការខ្លះក៏អញ្ចឹងដែរចំណាយផ្ការរាប់10,000ដុល្លារ ចាំបន្តទេតែមកតភ្លេងខ្មែរញាក់សាច់ចាំមួយវង6ទៅ7នាក់ឲ្យគ្នាចា2ទៅ300ចាលោកគ្រូព្រះអាចារ្យក៏អញ្ចឹងដែរគាត់ចាជាអ្នកមានចំណេះដឹងចាអ្នកដឹកនាំកម្មវិធីទាំងមូលចាឲ្យគាត់50ដុល្លារធ្វើមិនចាធ្វើមិនធ្វើបើមិនធ្វើចាខ្ញុំហៅគេទៀតចា ជាតំណតក្រុមសារព័ត៌មានខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនេះជាសូមអរគុណពុកម៉ែបងប្អូនដែលតែងតែគាំទ្រនៅឆានែលរបស់នឹងខ្ញុំកុំភ្លេចជួយ subscribe រកកណ្ដឹង like និង share ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរជសូមអរគុណសូមជម្រាបលា